នុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាផ្សារទំនើប Aeon Mall ទី3លើផ្លូវ60ម៉ែត្របានបើកការរដ្ឋានសាងសង់ហើយនៅថ្ងៃនេះដោយដាក់ឈ្មោះថាផ្សារទំនើប Aeon Mall Meanchey នៅព្រឹកថ្ងៃទី7តុលាឆ្នាំ2020អាយដមឃុំស្រេងអភិបាលរាជធានីភ្នំពេញនិងអាយដមមីកាមីម៉ាសាហេរ៉ូអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាបានអញ្ជើញបើកសម្ពោធការដ្ឋានផ្សារទំនើប Aeon Mall គម្រោងទី3នៅក្នុងព្រះរាជាណាចក្រកម្ពុជានិងដាក់ឈ្មោះថាផ្សារទំនើប Aeon Mall Meanchey នេះបើយោងតាមការចុះផ្សាយរបស់ទ្រទស្សន៍ជាតិកម្ពុជាមុននេះបន្តិចគម្រោងផ្សារទំនើប Aeon Mall ទី3ដែលគ្រោងនឹងបើកដំណើរការជាផ្លូវការនៅឆ្នាំ2022មានទីតាំងស្ថិតនៅក្នុងគម្រោង INC City ដែលជាគម្រោងអភិវឌ្ឍទីក្រុងធំជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គម្រោងផ្សារទំនើប Aeon Mall ទី3ក៏ជាកម្លាំងចលករដ៏សំខាន់ក្នុងការជួយជំរុញដល់ការអភិវឌ្ឍនៃទីក្រុងរណបស្ថិតនៅភាគខាងត្បូងនៃរាជធានីភ្នំពេញដែលជាតំបន់មានសក្តានុពលខ្លាំងផ្សារទំនើបនេះស្ថិតនៅតាមបណ្ដោយមហាវិថីសម្ដេចនាយកហ៊ុនសែនដែលមានភាពងាយស្រួលក្នុងការធ្វើដំណើរព្រមទាំងបង្កលក្ខណៈឲ្យមានការចាឲ្យមានកំណើនប្រជាជនអគារលំនៅឋាននិងសាលារៀនអន្តរជាតិជាដើមគម្រោងផ្សារទំនើបនេះមានទំហំផ្ទៃដីចា174,000ម៉ែត្រការ៉េនៅក្នុងនោះមានផ្ទៃអគារនិងផ្ទៃហាងសរុបចា LGA ចាធំជាងគេនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងជាគម្រោងស្នូលនៃតំបន់អភិវឌ្ឍន៍ខាងលើលើពីនេះទៅទៀតនេះគម្រោងផ្សារទំនើបនេះក៏ជាគម្រោងផ្សារទំនើប Aeon Mall ដែលមានទំហំធំជាងគេនៅក្នុងតំបន់អាស៊ានផងដែរក្រៅពីផ្សារទំនើប Aeon ដែលមានលក់ទំនិញចម្រុះនិងហាងលក់សម្ភារបំពាក់ហាងលក់សម្ភារៈប្រើប្រាស់ភោជនីយដ្ឋានសេវាកម្មផ្សេងៗជាច្រើនទៀតចានេះគឺជាអត្ថបទព័ត៌មានមួយដែលទាក់ទងទៅនឹងផ្សារទំនើប Aeon Mall ទី3លើផ្លូវ60ម៉ែត្របានបើកការរដ្ឋានសាងសង់ហើយនៅថ្ងៃនេះដោយដាក់ឈ្មោះថាផ្សារទំនើប Aeon Mall Meanchey ចា៎នេះខ្ញុំគឺសូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយគឺសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់ចាស់របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា